ក៏ដៃភ្លើងជើងរន្ទះរឿងសៅផាន់មកចាស់ខ្សែករបាត់8គ្រឿងអមដោយពីន2របស់កម្ពុជាបានធ្វើការបង្ហោះរូបភាពអមជាមួយនឹងគ្លឹមសាអធន័យយ៉ាងចាក់ដោតបែបនេះថាវៃមួយប្រកួតឲ្យឈ្មោះដៃរហូតរបូចាស់មិនងាយជាសោះឲ្យតែម៉ាក់នេះរកលុយមិនតាន់កូនកូនរៀនទេ ទោះពិបាកប៉ុណាឈឺសាច់ប៉ុណាក៏ទ្រាំក៏ប៉ាខំប្រឹងរកលុយឲ្យកូនរៀនដែរអញ្ចឹងប្រិយមិត្តបងប្អូនគ្នាតើតូវទៅនៅបញ្ហារបូចាស់ឬสะพานនេះធ្លាប់ផ្អាកការប្រគួតយូគូសំដោយសារតែដីរបស់គាត់ហ្នឹងបាទគឺប្រេះឆ្អឹងដៃបាទដីឆ្វេងរបស់គាត់ដីដែលគាត់វាយខ្លាំងហ្នឹងប្រិយមិត្តបាទដីឆ្វេងរបស់គាត់ដែលគាត់វាយខ្លាំងហ្នឹងគឺមានបញ្ហាអញ្ចឹងតើតូវទៅនៅបញ្ហាកីឡាករនៅពេលបច្ចុប្បន្ននេះ ខ្ញុំធ្លាប់បានលើកឡើងហើយលើកឡើងទៀតពេលតែកីឡាករមានបញ្ហាតើបមានបាទបងបងបាទអ្នកសាស្ត្របរិមានកីឡាក៏ដូចជាអឺបងបងដែលមានមុខមាត់ក្នុងសង្គមហ្នឹងណាដែលគិស្គាល់ពូកាត់ច្រៅហ្នឹងចាប់បានប្រកាសរេងគៀសជួយកីឡាករបើតាមគំនិតខ្ញុំវិញណាប្រិមត្តបើយើងមានទាល់តែមានបញ្ហាបានយើងទឹកដល់ចម្ងបានយើងរត់រកជំនួយខ្ញុំគាត់ថាលំបាក តែបើសិនជាយើងជួយគ្នាវិញដល់ប្រិមត្តបង្កើតជាមូលនិធិវិញខ្ញុំគិតថាល្អបាទខ្ញុំគិតថាល្អប្រិមត្តបាទខ្ញុំគិតថាល្អដោយពេលលេអញ្ចឹងពេលដែលរឿងสะพานក៏មានបញ្ហាដែរគឺត្រូវដកលុយមូលនិធិហ្នឹងជួយតែម្ដងបាទវិស័យគឺកីឡាក៏ក្នុងចំណោមកីឡាក៏កម្ពុជាទាំងអស់ដែលពួកគាត់មានឈ្មោះប្រគួតសូមបាទពួកគាត់បរិច្ចាគថវិកាម្នាក់តាម1ដុល្លារឬក៏5ដុល្លារក្នុងមួយប្រគួតដើម្បីទុក ហៅវិការទាំងអស់នឹងជួយដល់កីឡាករពេលដែលមានរបួសមិនថាគាត់មិនថាគេទេវាម្ដងម្ដងអ្នកណាប្រេមណាម្ដងម្ដងមួយប្រគួតវាយអន្តរជាតិសុំដក5ដុល្លារវាយគូជាតិសុំដកតែ3ដុល្លារក៏បាន2ដុល្លារក៏បានណាបាទទុកជួយណាតែមួយសប្ដាហ៍មួយសប្ដាហ៍អ្នកវាយច្រើនអញ្ចឹងលុយនឹងគឺសុំឲ្យកាន់ដល់មានភាពសក្ដិបបាទភាពសក្ដិបអញ្ចឹងពេលដែលកីឡាករមានបញ្ហាគឺយើងដកថាវិការនឹងយកទៅជួយកីឡាករបាទ ជួយកីឡាករឲ្យមិនចាំបាច់តែកីឡាករឈឺទេពេលដែលក្លឹបផ្សេងផ្សេងអត់បាទក្លឹបលម្បាក់បាទក្លឹបក្រក្រណាយើងនិយាយចឹងតែម្ដងមកក្លឹបគេតែគេមានធនធានដល់ហ្នឹងយើងអត់ជួយទេក្លឹបបាទក្រីក្រនេះយើងអាចដកថាវិការនឹងទៅទិញជាអឺស៊ូប៊ីងហ่าណាចែកជូនដល់ក្លឹបនឹងមួយចំនួនទៅក៏ខ្ញុំគិតថាល្អដែរបាទខ្ញុំគិតថាល្អដែរខ្ញុំចង់ឲ្យមន្ត្រីសហព័ន្ធកីឡាបដាល់គុណខ្មែរជួយគិតអំពីបញ្ហានេះ នៅប្រែម្បានណាបាទមន្ត្រីសហព័ន្ធកីឡាបដាល់គុណខ្មែរកិត្តអំពីបៃហាមូលនីតិមូលនីតិជួយគុណខ្មែរបាទជួយគុណខ្មែរណែបាទខ្មែរឆ្លាញ់ខ្មែរអញ្ចឹងទៅណប្រែបាទអនុញ្ញាតគាត់ថាជាការផ្ដល់មតិយោបល់ពីខ្ញុំជាអ្នកកွာពីអ្នកគាំទ្រវិស័យកីឡាបដាល់គុណខ្មែរមួយរូបទេមិនមែនថាខ្ញុំនឹងជាអ្នកចេះអ្នកដឹងអីខ្លាំងខ្ល្លាយទេអត់ទេតែគាត់ថាខ្ញុំចង់ឲ្យធ្វើបែបនឹងកុំឲ្យលំបាកពេលដែល បាទកីឡាករមានបញ្ហាបងៗនេះមួយចំនួនគាត់ចាប់ដាក់ប្រកាសរេងអង្គាខ្ញុំទៅទូស្គាល់ពួកគាត់បាទចំណាយទឹកចិត្តធ្វើខ្លាំងណាស់បាទហើយបងប្អូនមួយចំនួនសួរថាហេតុអីបងឯងអត់ធ្វើបាទខ្ញុំអត់ធ្វើទេដោយសារតែមានអ្នកធ្វើឲ្យព្រៃមិនណាបាទអញ្ចឹងសុកចិត្តឲ្យគាត់ប្រម៉ូលឲ្យបានមូលវិញល្អជាងបាទខ្ញុំទៅដាក់ព្រះធ្វើบ่ឃើញគាត់ធ្វើឲ្យគាត់ជោគជ័យយើងអអបាទណាអអណាគាត់ធ្វើទៅលុយមូលបានលុយតែមកកន្លែងយកទៅជួយទៅកីឡាករល្អ បាទខ្ញុំចាំអ្នកនេះមួយបន្តិចអ្នកនោះមួយបន្តិចវាពិបាកអញ្ចឹងបើថាបងប្អូនចង់ជួយបងប្អូនខ្វះអីតាក់តតមកខ្ញុំសួរថាបងឯងខ្ញុំចង់ជួយកីឡាកោអធឿនធិរាខ្ញុំថាមិនបាច់ទេបងឯងជួយបាញ់ទៅលេខកងបងឯងបាទគាត់កំពុងតែប្រម៉ល់រេងអាកាសបាទតែមិនបាច់បាញ់មកខ្ញុំទេយើងប្រម៉ល់ទៅមកកន្លែងវិញវាល្អជាងបាទខ្ញុំប្រាប់ទៅច្រើនដែរប្រិមတ်បាទថ្ងៃធឿនធិរាវាយបាទខ្ញុំប្រាប់ទៅច្រើនដែរគាត់ថាធឿនធិរាឈ្នះហើយបងខ្ញុំចង់ជួយតាមរយៈប បាទជួយតាមរយៈបងបងនេះបងនោះអញ្ចឹងទៅបាទឲ្យលួយបានមូលបាទឲ្យលួយបានមូលអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតេតោងបាទតំណឹងព័ត៌មាននេះប្រិយមិត្តចូលរួមបញ្ចេញមតិចុបល់ម្នាក់មួយផងឲ្យជួនពោរឿងสะพานរបស់កម្ពុជាឆាប់ជាសះស្បើយបងប្រុស